Good morning, everybody. This is Danny at Fresno Cambodian Buddhist Society on Valentine, just south of Clinton in Fresno, California. Just want to give you some information of upcoming events that's going to be happening this weekend. October 8th, we're going to have Faith in Blue event. And on November 5th and 6th, we're going to have Bon Ombok. បងប្អូនអាចអញ្ជើញមកធ្វើកម្មវិធីដាល់អំបុកអំបុកដែលក្នុងដែលកើតឡើងនៅក្នុងវត្តយើងមានស្រែដ៏ស្រស់បំព្រងបងប្អូនអាចមកចូលរួមកម្មវិធីពេលហ្នឹងប្រជាជនខ្មែរយើងនៅទីក្រុង Fresno ឬក៏បងប្អូនយើងមកពីក្រៅក្តីនឹងអាចចូលរួមជ្រោតស្រូវដើម្បីយកទៅលីងហើយនឹងទៅដាល់ហើយនឹងរែងហើយរំលែងមានកម្មវិធីសប្បាយដែរបងប្អូនអាចចូលរួមបានបងប្អូនបានឃើញស្រាប់ហើយស្រូវនេះមិនមែនជាស្រូវធម្មតាទេគឺជាដាំតដៃរបស់អ្នកមីងលោក
Yangehao Harvest Festival. So this is Srau. Min Srau Sai, Min Srau Tan Up. Bong Pon Ai, Mocho Room, Kamati Nang Ban, Ku Bug, Jum Ho, Oi Sa Tier and Nat Nang Pajir brought Kamai Yung, Nang Sata Take, Ku Mocho Room Die. Bong Pon Kui Hai. ក្រុមគណៈកម្មការនិងបងប្អូនខ្មែរយើងនៅក្នុងFresnoនេះចង់ថែរក្សាកម្មវិធីនិងវប្បធម៌ខ្មែរយើងដើម្បីឲ្យក្មេងជំនាន់ក្រោយពួកគាត់បានស្គាល់ហើយបាទដើម្បីឲ្យប្រព្រឹត្តតទៅមុខទៀតតអនាគតឥឡូវខ្ញុំនឹងបង្ហាញផ្លូវខ្លះឲ្យបងប្អូនឃើញថាយើងពេលយើងហែមកជ្រោតនេះឆ្ងាយដែរយើងហែពី ខាងឆាកនោះគេរត់ចំកន្លែងល្អគេនឹងហែពីដល់ម៉ោងមកជ្រោតមានកដៀវមានទីងម៉ងមានគេនឹងហែមកដល់មកជ្រោតនេះជាស្រូវនេះកន្លែងនេះតាមមើលជាស្រូវដំណើបនឹងជាដំណើបឫស្សីមើលទៅស្ដៀងស្ដៀងគ្នាឥឡូវនេះមើលឲ្យបងប្អូនឃើញច្បាស់ហើយឃើញទៅជិតទុំខ្លះទុំមែនតើខ្លះរៀងទៅជិតដល់ពេលដល់ថ្ងៃហ្នឹងនេះកន្លែងនេះនឹងខ្ចីបន្តិចទៀត ប៉ុន្តែខាងនេះរឿងទុំសួរបងប្អូនអាចមកឃើញស្រែផ្ទាល់ភ្នែកនឹងអាចប៉ះនាំកូនចៅឲ្យគាត់បានឃើញផងពីព្រោះបងប្អូនខ្មែរខ្លះខានឃើញស្រូវយូរហើយតាំងពីយើងចាក់ចេញពីប្រទេសយើងមកហើយក្មេងៗជំនាន់ក្រោយក៏គ្នាមិនដែលបានឃើញដែរព្រោះស្រូវនេះកម្រមានដាំណាស់យើងទិញមកនៅក្នុងក្រុងស្រាប់ក្នុងបាវស្រាប់ បើយើងបងវាយអារម្មណ៍មកខាងនេះវិញស្រែខាងនេះរៀងខ្ចីច្រើនឃើញទេរៀងខ្ចីច្រើនដូចនេះវាអាចចាំដល់ថ្ងៃយើងធ្វើបុណ្យនឹងបានធ្វើកម្មវិធីយើងបាននេះជាស្រូវនេះទុំទុំខ្លាំងឡើយនេះបងប្អូនអាចមកចូលរួមបានគឺថ្ងៃទី 5 ទី 6 ខែ 11 November 5th and 6th បងប្អូនអាចចូលរួមកម្មវិធីដាល់អំបុកអអំបុកសំពះព្រះខែបាទសូមអរគុណបើមានសំណួរអីសូមបងប្អូនដាក់នៅក្នុង comment ខ្ញុំនឹងអាចឆ្លើយតបបងប្អូនបានសូមអរគុណ